បាទតោះបងប្អូនទាំងអស់គ្នាបាទមកមើលរបៀបអ៊ុតសក់ឲ្យត្រង់រលោងស្អាតណាបងប្អូនបាទនេះគឺយើងអ៊ុតជាមួយនឹងស្ណាំស្ប៉ាជាមួយនឹងស្រី11ស្ណាំអ៊ុតសក់ត្រង់មួយទឹកហើយនឹងសារមដងបងប្អូនបាទពិតជាសក់ត្រង់រលោងស្អាតមែនទែនហើយក៏ចាប់បានយូរដែរបងប្អូនបាទនេះគឺសក់គាត់មិនតាន់អ៊ុតបងប្អូនបាទពិតជាសប្បងមែនទែនហើយក៏គាត់ធ្លាប់លេងពោប្រហែលជាមកច្រាមពីចាអមបងប្អូនបាទនឹងហើយហើយសក់ដោះមកខ្មៅនឹងប្រហែលជាមកច្រាមជាងដែរបងប្អូនបាទគឺអ តាមពុតសក់ត្រង់មួយទឹកហ្នឹងហើយគឺយើងលាបផ្នែកគល់សិនបានផ្នែកចុងយើងអត់តន់លាបទេបាទក៏យើងលាបដែរ អុតឫស្សីសក់នេះ thơm ណាស់បងប្អូនបើយើងមិនលៀបឆ្នាំអុតសក់ត្រង់ចូលទេគឺយើងអុតសរោមក៏វាត្រង់ដែរបងប្អូនបាទអត់ឡងដូចគ្នាប៉ុន្តែវាអត់ចាប់បានយូរទេហើយយើងគៀបក៏យើងហត់ដែរបងប្អូនបាទដោយសារសក់តសៃ thơm យើងគៀបមិនងាយត្រង់ទេអញ្ចឹងយើងដើម្បីទំនុកចិត្តបាទអុតទៅអត់ឡងគឺយើងប្រើជាមួយឆ្នាំអុតសក់ត្រង់មួយទឹកនេះសិនបងប្អូនបាទគឺ3 in 1អុតសក់ត្រង់មួយទឹកណាបងប្អូនអញ្ចឹងគឺយើងផ្អាប់ទុកត្រឹមតែ 20នាទីទៅ25អីបានហើយបងប្អូនតាមសក់តសៃសក់មွមឬក៏តសៃសក់ឯងវាអត់អីចឹងណាបងប្អូនបាទអញ្ចឹងពេលយើងប្រើនេះទៅគឺប្រេស៊ីលវ៉ាន់នេះទៅវាងាយស្រួលក្នុងការគៀបបងប្អូនបាទគៀបវាអត់សូវហត់ទេហើយគៀបទៅឃើញសក់ភ្លឺលងដឹងផ្លែកហ្មងបងប្អូនដឹងថាត្រង់ហ្មងអញ្ចឹងវាងាយស្រួលយើងអត់សូវចប់កម្លាំងដែរបាទហើយគឺយើងទុកចិត្តហ្មងថាអត់ទៅដឹងតែត្រង់ហ្មងបងប្អូនបាទហ្នឹងហើយបាទនេះគឺយើងផ្អាប់ទុកសិនបងប្អូនបាទផ្អាប់ទុកមួយ 20នាទីបាទគ្រួចបានខ្ញុំវាយចង់ថែមបងប្អូនបាទហើយខាងចង់នេះគឺយើងຕົកត្រឹមដល់5នាទីអីទៀតទេបងប្អូនបាទព្រោះសក់កាត់ពូកសាយបាទបងប្អូនបាទអញ្ចឹង យើងវាយថ្នាំអុតត្រង់ហ្នឹងយើងដាក់តែមួយផ្លេតទៅគឺយើងកក់បងប្អូនបាទគឺគឺយើងកក់ឲ្យបានស្អាតឲ្យជ្រះអាក្លិនហ្នឹងណាបងប្អូនបាទព្រោះថ្នាំ3 in 1នេះក៏វាមានក្លិនឈួលឆ្អេះតិចតិចដែរបងប្អូនបាទប៉ុន្តែវាមិនមែនដូចជាថ្នាំអុតសេរីចាស់ណារៀងឈួលស្អុយខ្លាំងអត់ទេបងប្អូនបាទហើយទ ريب យើងអុតនេះក៏យើងអត់ត ோம் ទឹកដែរបងប្អូនណាហើយបន្ទាប់មកនេះគឺយើងអា ប្រើ serum carotene បងប្អូនបានប្រភេទ carotene វាមានច្រើនប្រភេទចឹងបងប្អូនរើសយកមកឲ្យមកប្រើក៏បានដែរបងប្អូនបានចឹងសក់នេះក្រាស់ដែរបងប្អូនបានមកដបគឺដាច់ប៉ាត់ដែរបាទហើយបងប្អូនយើងគំថាំធំបងប្អូនបានគឺយើង ដាក់មកជោគមកជោគទៅដើម្បីឲ្យវាបានគុណភាពល្អណាវាសាប់ល្អយើងគៀបទៅវាស្អិនត្រង់ល្អបងប្អូនបាទហ្នឹងហើយហើយបើយើងបានគ្នាច្រើនដូចខ្ញុំនេះគឺមានពី៣អ្នកអញ្ចឹងគឺវាវ៉ៃឆ្នាំបានលឿនស្មើសាប់គ្នាល្អបងប្អូនបាទហើយអឺសេរ៉ូមនេះគឺយើងដាក់ដល់ចុង mong បងប្អូនបាទអត់ដូចវែកមួយណាគឺយើងលៀបយកទាំងអស់តែម្ដងហើយបន្តមកទៀតគឺយើង плом ឲ្យស្ងួតបាទគឺ100%ណាប៉ុន្តែសក់សេរ៉ូមបងប្អូនបាទទោះយើង плом ស្ងួតយ៉ាងណា ក៏វាអត់ស្ងួតដែរបងប្អូនបាទព្រោះវាមានចិត្តប្រេងណាបងប្អូនបាទហើយបន្តមកទៀតគឺយើងគៀបបងប្អូនបាទគឺយើងគៀបឲ្យស្អិនល្អឲ្យស្ងួតឲ្យអត់ផ្សែងយើងគៀបទៅឃើញផ្លើហើយបងប្អូនបាទនឹងហើយបន្តមកទៀតគឺយើងប្រើជាមួយស្ប៉ាបងប្អូនបាទស្ប៉ាឲ្យក៏យើងក៏ ចាញ់បងប្អូនបាទស្អាតមែនតែនបាទហើយនេះគឺខ្ញុំអត់បានថតកន្លែង Spa អត់បានថតភ្លេចថតកន្លែងថារវល់បងប្អូនបាទនឹងហើយនេះគេថាសក់ឡូមែនតែនបងប្អូនហើយហើយបងប្អូនបាទនឹងហើយបងប្អូនគុំភ្លេចជួយ Subscribe ជួយ Share ម្នាក់មួយផងបងប្អូនទាំង Page ទាំង YouTube ទាំង TikTok ផងដែរបាទនឹងហើយនេះគឺយើងអត់បីមកចុចគ្នាបងប្អូនបាទនឹងហើយមើលអត់ជល់អាចមើលមសាទៀតបានបាទបងប្អូនបាទទីតាំងយើងនៅទល់មុខសាលាសកលវិទ្យាល័យបញ្ញាសា